បាទគ្រប់ជំរាបសួរបងប្អូនទាំងអស់គ្នាអញ្ចឹងអឺខ្ញុំចង់បង្ហាញតិចពី Google Pixel នេះ Pixel 1បងប្អូនណាសម្រាប់បងប្អូនដែលអឺចង់បាន SIM នៅលើនាឡិកាដៃបាទអញ្ចឹងយើងនិយាយ SIM លើនាឡិកាដៃគឺវាមាន eSIM អឺនាឡិកាមួយចំនួនមាន eSIM បច្ចុប្បន្នគឺយើងអាចប្រើប្រាស់ eSIM ដែលដាក់នៅក្នុងនាឡិកានឹងបានដែរបងប្អូនណាបាទអញ្ចឹងជាក់ស្ដែងដូចជា Pixel នេះគឺវាប្រភេទម៉ាស៊ីន LTE អញ្ចឹងវាមាន eSIM យើងអាចដាក់ eSIM បានដោយសារ eSIM បច្ចុប្បន្នយើងអាចដាក់នៅលើនាឡិកាដៃយើងបានអញ្ចឹងបងប្អូនដែលត្រូវការប្រើ SIM នៅលើនាឡិកាដៃអាចទិញ Pixel នេះបានឬក៏ប្រភេទ Samsung ដែលមាន eSIM ក៏អាចដាក់បានដែរបាទអញ្ចឹងអឺ Pixel នេះនឹងមានអីវ៉ាន់ច្រើនបាទបងប្អូនត្រូវការមាន3ពណ៌មានខ្មៅពណ៌ gold ហើយនិងពណ៌សព្រោះអឺអីវ៉ាន់នេះគឺតម្លៃវា95ដុល្លារបងប្អូនណាហើយមានខ្សែសាកស៊ីមបើសិនជាបងប្អូនអត់ចង់បានខ្សែសាកស៊ីមទេអឺយកខ្សែ copy តម្លៃខ្សែសាក copy តម្លៃតែ75ដុល្លារទេអញ្ចឹងបងប្អូនមានជំរើសតម្លៃល្អ Pixel នេះខ្លាំងសិនវាខ្លាំងមែនតើ RAM 2G memory វា 32G ហើយដំណើរការដឹងតែឆ្ងាញ់មក smooth ល្អណាស់បាទអញ្ចឹងវា RAM ធំជាងនាឡិកាផ្សេងផ្សេងគាត់ថាទំហំនាឡិកាវាតូចទំហំវា size 41មីលីម៉ែត្របាទអឺប្រភេទ Google នេះអាចភ្ជាប់បានតែជាមួយទូរស័ព្ទ Android ទេ global version បាទបងប្អូនមានតម្រូវការ Pixel អាចតាក់ទងមកបានវាមាន stock ទាំង3ពណ៌ចាប់អារម្មណ៍តាក់ទងបានអរគុណ។